សក្ការាជានអានសុកឆ្នាំទី24ត្រូវនឹងគ្រិស្តសក្ការាជ219ខុងពេងនិងមហាមន្ត្រីទាំងអស់បានរួមគ្នាអញ្ជើញឡាវពីឲ្យឡើងគ្រងរាជ្យជាស្ដេចផែនដីឡាវពីខិតខំបដិសេធជាច្រើនលើកច្រើនសារតែទីបំផុតនៅតែត្រូវរំភើបចិត្តយល់ព្រមព្រោះសមានចិត្តនៃប្រជានិងសពមុខមន្ត្រីទើបរៀបចំអភិសេកជាព្រះអង្គម្ចាស់ហានតុងតែងតាំងឡាវសានជារាជទាយតែងតាំងខុងពេងជាគ្រូកលយុទ្ធគ្រប់គ្រងត្រួតត្រារាជកិច្ចព្រះនគរនិងកងតបទៀវហ៊ុយជូឡុងហុងតុងនិងម៉ាឈាវជាសេនាធិបតីឬឧត្តមមេតបខ្លាទាំង5លើពីអាក្មេងដោះអាវបញ្ចាំហ៊ានតែងតាំងខ្លួនជាព្រះអង្គម្ចាស់ហាន់តុងឡំពីមេឃមិនយើងត្រូវតែក្របបែលវាឲ្យបានអូយវាមកឲ្យជាន់នេះទៀតឯងយើងប្រុងខ្លួនហើយជាភ្លាមឲ្យកងតបប្រមូលបានច្រើនស្រួលលើកទៅបីស៊ីឈួនបានអើយមិនស្រួលដូចចឹងទៅវិញប្រមជាកុំបីដោយសារតែសក្តិត្រូវការមកខណៈក៏លើកតបសង្គ្រប់នាំតាមពលកងតបដោយខ្លួនឯងនាំតែលំបាកទីទូបង្គំមានបាយកលមិនបាច់ប្រើអាវុធផងក៏អាចធ្វើឡៅពីវង្វេងបានដែរចង់ធ្វើឲ្យទាសឹកចុះទុនខ្សោយនោះប្រើតែមនុស្សម្នាក់ទៅចរចាក៏បានសម្រេចទៅហើយទូបង្គំហ៊ានធានាថាប្រកបជាអាចធ្វើយ៉ាងនេះយ៉ាងពិតប្រាកដស៊ីម៉ាអ៊ីឯមានផែនការឯមុនសួនគុនលើកប្អូនស្រីខ្លួនទៅឲ្យឡៅពីក្រោយមកក៏លួចនាំត្រឡប់ទៅកាំងតាំងវិញឯឡៅពីវិញនោះនៅតែរសារកែងជីវមិនព្រមសងដដែលព្រះអង្គមិនចាស់គ្រាន់តែបញ្ជាទូតដែលមានថ្មីមាត់នាំសារទៅជូនសួនគុនបញ្យលគុននឹងទូឲ្យសួនគុនលើកតបទៅបញ្ជលនឹងកែងជីវបរិយនោះឡៅពីនឹងត្រូវលើកតបពីស៊ីឈុនទៅជួយយ៉ាងពិតប្រាកដដល់ពេលនោះទើបព្រះអង្គម្ចាស់រកឱកាសដែលគេជាប់ដៃច្បាំងកែងតបទៅវៃហាន់តុងផ្លែព្រួយតែមួយនោះនឹងបានសັດដល់ទៅពីឯនោះក្រាបទូលតើវិធានការនេះល្អដែរឬមួយក៏យ៉ាងមិនផែនការរបស់លោកនេះប្រពៃណាស់តែងតាំងឲ្យមិនថងធ្វើជាទូតទៅជួបនឹងសុនគួនភ្លាមទៅចាំមើលតើលទ្ធផលវាយ៉ាងម៉េចសំជែងលោកម្ចាស់លោកសុនគួនកៅនគរនឹងអង្គុយនគរគ្មានគំនុំគុំគួននឹងគ្នាទេតែយើងសុទ្ធសឹងតែខំគុំគួននឹងឡៅពីដែលពុទ្ធបុត្រមានពឹសពុលព្រះអង្គម្ចាស់បានបញ្ជូនខ្ញុំមកដើម្បីណាត់នឹងលោកលើកតបទៅវៃកែងជីវឯព្រះអង្គម្ចាស់នឹងវៃហាន់តុងគៀបវៃសង្កត់ទាំងសងខាងមកក្រាបឡៅពីរួចរាល់ហើយយើងនឹងបែងចែកអាណាដែនដីនឹងគ្នាហើយព្រមទាំងចោះស្ពានមេត្រីជាមួយនឹងគ្នាទៀតផងសូមលោកម្ចាស់ជ្រាបណហើយចុះលោកម៉ាន់ថងជើញទៅសម្រាប់ផ្ទះទទួលភ្ញៀវសិនចុះខ្ញុំនឹងជូនចម្លើយអរគុណលោកម្ចាស់អរលោកតើមានយុបល់យ៉ាងម៉េចដែរដើដើមឡើយនគរទាំងពីរជាមិត្តនឹងគ្នាតែដោយល្បិចរបស់ខុងពេងទើបធ្វើឲ្យនគរទាំងពីរឆ្លោះទាស់តែងច្បាំងគ្នាជាប់ជារៀងរហូតមកហិនទាំងរបស់ហិនទាំងតបឲ្យខ្ញុំយល់ថាការបញ្ជូនម៉ាន់ថងមកនេះក៏ព្រោះតែចោឈោចង់បញ្ចប់សឹកហើយបន្ទាប់មកក៏លើកតបទៅវាយកែងជីវទៀនប្រុសលោកម្ចាស់ធ្វើត្បិតតែជាទូតគុយនគរក៏ពិតមែនតែសម្ដីរបស់គេសំហេតុសំផលណាស់មកផ្នែកយើងគួរតែយល់ព្រមហើយឲ្យមិនថងត្រឡប់ទៅវិញដើម្បីផ្ដាច់ចិត្តចៅឈោហើយមួយផ្នែកទៀតក៏បញ្ជូនមនុស្សទៅឲ្យស៊ើបដំណឹងពីខាងគួនអ៊ូសិនបន្ទាប់មកចាំមករកឱកាសថ្មីតទៅទៀតតើលោកម្ចាស់យល់ដូចខ្ញុំទេវ៉ាអ៊ីកធីនេះអោះលោកម្ចាស់អូលោកខុងពេងអណែមានរបាយការណ៍មកថាចៅឈោគេបញ្ជូនសេនាធិបតីមិនថងនោះទៅឯបូរីអ៊ុនសៀជួយ
ឆៅហិនត្រៀមតបធ្វើសឹកហើយញុះញង់ឲ្យសុនគួនឲ្យលើកតបជើងគោករុកជើងទឹកសង្គ្រប់កាយជីវយើងឲ្យតែគួរចាក់លោកចាំដឹងមុនហើយថាគេនឹងប្រើស្នៀតនេះតែកៅនគរក៏សម្បូរបញ្ញាបដិដដែរសុនគួនមិនរំកិលតបងាយៗនោះឡើយគេនឹងរងចាំឆៅយិនលើកតបទៅវៃសិនហើយណាបើអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចចាត់មនុស្សតកែងជឿបញ្ជាឲ្យគួនអ៊ូលើកតបទៅវៃលុកអ៊ុនសៀវបរិយនៃឆៅយិនមុនសិនបំបាក់ស្មារតីទាសទឹកទៅរំលាយបាយកករបស់វាបានទៅហើយទៀនប្រោះអឺល្អណាស់ខ្ញុំយល់ព្រមអញ្ចឹងឆាប់បញ្ជូនមនុស្សទៅប្រាប់គួនអ៊ូទៅប្រាំម្ចាស់គួនអ៊ូវាយបាយក្រុងសងយ៉ងហើយឥឡូវគេឡោមព័ទ្ធក្រុងអ៊ុនសៀចិត្តអស់ហើយក្រាបទូលហើយចុះឆៅយិនវិញនោះគាត់នៅក្នុងក្រុងអ៊ុនសៀត្រូវគួនអ៊ូព័ទ្ធឡើងដាបអស់ទៅហើយលោកឆៅយិនសូមតបជំនួយពីព្រះអង្គម្ចាស់ឲ្យជួយជាបន្ទាន់អុយគិនព្រះអង្គម្ចាស់លោកទៅជួយក្រុងអ៊ុនសៀបានដែរទេក្រាបទូលព្រះអង្គម្ចាស់ទូបង្គំសូមមេតបរងម្នាក់ដើម្បីនាំតបមុខទៅចុះក្រាបទូលតើនរណាជាមេតបនាំកងតបមុខទៅព្រះអង្គម្ចាស់ទូបង្គំសូមធ្វើជាដៃគូរបស់លោកខាងនេះដើម្បីចាប់កូនអ៊ូឲ្យបានយកមកជូនព្រះអង្គម្ចាស់ក្រាបទូលខ្ញុំមិនសង្ស័យនឹងលោកឡើយអែម៉ាឈាវជាចវាយចាស់នឹងបងប្រុសលោកសុទ្ធតែនៅស៊ីឈួនបំរើនៅពីទាំងអស់គ្នាទោះយើងមិនសង្ស័យលោកក្តីក៏ពិបាកនឹងហាមប្រាមពាក្យនិន្ទាណាលោកគួរតែយល់ណាក្រែងលោកគេណែតាំងតែពីទូបង្គំបានបម្រើព្រះអង្គម្ចាស់មកបានទទួលព្រះគុណបំណាច់ជាចានអណៃកាប្រការមិនអាចនឹងតបស្នងសងគុណវិញបានឡើយមកជាវអង្គអាចមិនតែខ្សត់បញ្ញាចាញ់សឹកបោះបងមន្តីកិច្ចខ្លួនទៅស៊ីឈួនរហូតដល់ពេលនេះទូបង្គំបានកាត់ផ្តាច់មេត្រីភាពនឹងគ្នាមិនសេះសល់អ្វីទៀតឡើយទូបង្គំទទួលគុណបំណាច់ពីព្រះអង្គមិនដេកឡើយនឹងហ៊ានក្បត់ទៅសូមព្រះអង្គត្រេះរិះពិចារណាបានដិតដល់ផងទៅចុះក្រាបទូលទូបង្គំហ៊ានធានាទាំងស្រុងនេះជាត្រាបញ្ជាណាលោកផាន់តេមានចិត្តប្រក្រតីពួកខ្ញុំរីរីនឹងតាមលោកណាបើខ្ញុំត្រូវគួនអ៊ូសម្លាប់ចូលអស់លោកយកសពខ្ញុំដាក់នៅក្នុងក្តាមមឈូសនេះទៅចុះតែបើខ្ញុំកាត់ក្បាលគុនអ៊ូបានខ្ញុំនឹងយកក្បាលវាមកដាក់ក្នុងក្តាមមឈូសនេះដែរដើម្បីប្រគល់ថ្វាយព្រះអង្គខ្ញុំសូមសេចក្តីថានឹងប្រកាសថានឹងប្រយុទ្ធដល់ជីវិតបំផុតសែងក្តាមមឈូសរំកិលតក សូមរីកាប្រជាបានផ្ដាំថាគូនអ៊ូមានថ្មីដៃខ្លាំងប៉ុកែណាបើសិនជាតំណងវាយយ៉ាងវាយបើមិនតំណងវាយទេកុំវាយណាប្រម្ចាស់ដូចជាសរសើរគូនអ៊ូពេកហើយយើងចេញធ្វើសឹកលឹងនេះយើងត្រូវតែសម្លាប់វាឲ្យបានបញ្ជារបស់ប្រម្ចាស់ឲ្យយើងដាច់ខាតត្រូវតែធ្វើតាមណោះបើមិនចឹងទេមិនកើតទេទូងស្គរជីយាត្រាតបឈ្មោះទៅហ៊ុនសៀវវាយសន្ធប់គូនអ៊ូលោកមេតបចូលឈោបញ្ជាឲ្យអ៊ីគឹមលើកតប7កងពលមកជួយអ៊ុនសៀ
មុខតបរបស់ជាងតេងមានទាំងក្តាមឈូមកជាមួយផងស្រីមង្គលប្រកាសថានឹងច្បាំងស្លាប់រួចជាមួយលោកគួនអ៊ូហើយទៀនឥឡូវនេះនៅឃ្លាតពីយើងចម្ងាយតែ30យោជន៍ប៉ុណ្ណោះទៀនស៊ើបតទៅទៀតចុះប្រមាទៀនអញ្ញាណលាក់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 យើងទទួលបញ្ជារបស់ព្រះអង្គម្ចាស់គុយឲ្យមកកាត់ក្បាលឯងហើយយើងខ្លាចឯងមិនជឿយើងក៏យកទាំងក្តាមឈូមកជាមួយតែម្ដងទៅបើខ្លាចស្លាប់ចុះចាញ់យើងឲ្យហើយទៅមនីលជនច្មក់ដូចជាឯងនេះដែរចង់ប្រយុទ្ធជាមួយនឹងយើងនោះយើងស្ដាយណាស់ដែលយើងយកកំបិតធំរបស់យើងទៅកាត់ក្បាលគ្មានឈ្មោះបោះសម្លេងដូចជាឯងនេះអើយលោកគីមប្រមជាគួយតែងតាំងលោកជាមេតបធំក្តោបក្តាប់ដល់ទៅ7កងពលឯនោះមិនក៏លោកធ្វើខ្លួនទន់ខ្សោយយ៉ាងនេះទៅវិញអើស្អីនេះយើងនឹងច្បាំងស្លាប់រស់ជាមួយគុណអ៊ូយើងមិនព្រមចុះចាញ់ជាមួយនឹងវាជាដាច់ខាតហាយផាំងតេគេប្រើកំបិតធំស្ទាត់ជំនាញណាស់គ្មានចន្លោះប្រហោងអ្វីសោះអ្វីដៃរបស់គេប្រហាក់ប្រហែលនឹងពុកដែរព្រឹកស្អែកនេះពេលចេញប្រយុទ្ធបើកាត់ក្បាលវាមិនបានពុកមិនដកថយជាដាច់ខាតសុភាសិនពោលថាកូនគោទើបនឹងកើតមិននឹងចេះញញើតខ្លាបើពុកក្របែលក្បាលវាបានមែនវាត្រឹមតែឈ្មោះថាសម្លាប់បានត្រឹមតែតបកំបិចកំបុកប៉ុណ្ណោះតែបើមានឧបាទហេតុអ្វីទៅអាចធ្វើឲ្យឆ្លោះធ្លួយកិច្ចការធំដុំបានណាពុកសូមពុកពិចារណាផងតែពុកបានសម្រេចចិត្តរួចហើយយើងជាមេតបធំមិននឹងមិនដោយឲ្យមេតបកបិកកពុកមានគុណបំណាច់លឺយើងបាននោះឯងមន្ត្រីធ្វើថោកទាមយ៉ាងនេះអាចចំមកផាំងទេងឯងកុំថោកទាមលួចបាញ់ចោលសោះវាយជួងដល់តបភ្លាមរួយចំជីកឈួតមែនណែណែតើមានរឿងអីកើតឡើងទៅនោះអ្ហមានរឿងអីកើតឡើងទៅអ្ហវាគ្មានរឿងអ្វីទេបើគ្មានរឿងអ្វីមិនក៏វាយជួងដកតបថយយ៉ាងចឹងលោកផាំងតេកប្រអមចាស់បានផ្ដាំហើយថាគួនអ៊ូឆ្នាំមេតបដល់ខ្លាំងពូកែធ្វើឲ្យបាត់តែគេត្រូវពួញក៏ដោយតែក្រៃលោកតែគេមានអ្វីក៏អ្វីទើបខ្ញុំបញ្ជាឲ្យដកតបសិនលោកឯងនេះលោកមេកងទាំងពីរបណ្ដោយឲ្យពួកវាជាអស់ចិត្តទៅកុំប្រាប់លោកមេតបតាមមិនដឹងឲ្យសោះអាកំសាកផាំងតេកយើងត្រូវតែចេញច្បាំងនឹងវាមកលើកទៀតយើងមិនឲ្យវារស់អើលោកមេតបសុំលោករងងាប់អារម្មណ៍សិនទៅចាំហើយលោកសិនហើយចាំចេញទៅជំរះបញ្ជីគួនអ៊ូច្បាស់ជាញញើតផាំងតេកខ្ញុំនេះហើយទើបមិនហ៊ានចេញប្រយុទ្ធសោះយ៉ាងនេះយើងគួរតែឆ្លៀតឱកាសនេះនាំតបទាំងអស់លើកទៅវាយបំបីបន្ទាយវាទំលាយវងឡោមពាត់ក្រុងអ៊ុនសៀឲ្យបានហើយចាំយើងសម្រេចចិត្តជាក្រោយលោកត្រូវសម្រេចចិត្តឲ្យទៅណាហើយលោកផាំងតេកព្រះអម្ចាស់អង្គុយបានផ្ដាំផ្ទួនខ្លួននឹងខ្ញុំថាកុំបីប្រមាថមាក់ងាយសត្រូវឲ្យសោះណែលោកមិនចង់ស្ដាប់អវត្តរបស់គាត់ទេឬមួយក៏យ៉ាងមិនយើងត្រូវស្ងប់ចិត្តធ្វើសន្សំសន្សំមិនត្រូវធ្វើដល់អន្ទះសាទីណាលោកលោកយល់ទេដល់ដំណាក់កាលនេះហើយលោកមិនមែនមានផែនការទៀតទេឲ្យខ្ញុំមានអារម្មណ៍ដល់កាលទៀតទៅ
ខ្ញុំបានចេញធ្វើសឹកជាមួយព្រះអង្គម្ចាស់គួយ30ឆ្នាំមកហើយឯខ្លួនលោកវិញច្បាំងបានប្រមាណដងទៅហើយអ្នកក្លាហានតែងតែចង់ប្រើកម្លាំងបាយមិនចេះតម្រាសឹកតល់តែសោះពេលនេះយើងកំពុងតែចង់បញ្ជាពេលនេះធាតអាកាសអាប់អួនណាស់ត្រូវផ្លាស់ប្ដូរតបគ្រប់គ្រងទៅនៅក្នុងចលងភ្នំទិសខាងជើងនៃក្រុងអ៊ុនសៀបោះទីតាំងតាមជើងភ្នំហើយតបរបស់លោកក៏ត្រូវប្ដូរមកនៅតាមចលងភ្នំជាមួយនឹងគ្នាតែម្ដងដែរតើលោកយល់យ៉ាងម៉េចអឺណែលោកមេតបមិនរុលទៅមុខបែរជាដកថយកែមិនសមរម្យទេដឹងខ្ញុំមិនយល់ដោយលោកទេឥឡូវនេះគួនអ៊ូមើលទៅហាក់ដូចជាមានព្រៀបប៉ុន្តែវានៅតែបារម្ភចំពោះកែងជីវប្រមម្ចាស់គួយបានព្រមព្រៀងគ្នានឹងលោកសុនគួនទៅហើយកៅនគរនឹងលើកតបជើងទឹកចូលទៅវាយលោកឲ្យតែកៅនគររំកិលតបទៅនោះគួនអ៊ូនឹងថយតបទៅការពារកែងជីវវិញហើយពេលនោះយើងក៏លើកតបធំតាមបីសង្គ្រប់ពេលវាដកថយគួនអ៊ូណាអំពុលមុខផងបារម្ភក្រោយផងមិនឆ្លៀងឆ្លាតសំស្លោទៅហើយទេពងឡំពត់អ៊ុនសៀក៏លេបបាត់ទៅឯងតម្រាពិជ័យសង្គ្រាមចែងថាស្ងប់សន្ធប់ចលនានៅលោកយ៉ាងម៉េចដែរលោកតើលោកយល់សម្ដីរបស់ខ្ញុំនិយាយហើយឬនៅយើងមិនអាចធ្វើដោយអន្ទះសាបាននោះទេត្រូវតែមានវិធីនឹងតម្រាសឹកឲ្យបានសិនសូមរេកាអ៊ុយគីមថយតតរបស់ទីតាំងនៅចលងភ្នំឃ្លាតពីក្រុងចម្ងាយ10លីនៃទិសខាងជើងដោយមិនដឹងពីមូលហេតុអ្វីទេទៀនប្រុសផាំងតេគេបោះទីតាំងនៅណាដែរគេបោះទីតាំងនៅចលងភ្នំទៀនប្រុសលោកឆ្មាំក្រុមសឹកប្របាទលោកមេតបគួនអ៊ូភ្នំនោះមានឈ្មោះថាយ៉ាងម៉េចដែរទៅអឺចៅស៊ឺឈួនទៀនប្រុសអូចៅស៊ឺឈួនណាប្របាទចៅស៊ឺឈួនទៀនប្រុសលើកនេះគេអ៊ីមច្បាស់ជាត្រូវយើងចាប់បានទាំងរស់ហើយហេលោកគួនអ៊ូមិនក៏ប្រកាសក្នុងចិត្តអីខ្លាំងម្លេះហេគេជើងបានន័យថាសំណាញ់អ៊ីគឺជាត្រីបាត់ត្រេនៅក្នុងសំណាញ់អញ្ចឹងតាហើយនោះតាកិច្ចតណារួចទៀតបាក់គំនិតទាសឹកយ៉ាងណានោះពួកក៏មិនដឹងដែរអ៊ីគីមមិនព្រមបោះទីតាំងសោះនៅកណ្ដាលវាលហលហេវជុំវិញសុទ្ធតែទីខ្ពស់នេះជាខ55នៃតម្រាសឹកសង្គ្រាមយើងចាំសង្កេតមើលវាឲ្យម៉ត់ចត់សិនយើងត្រូវចាត់ទៅហានឲ្យទៅកាន់ភៀកខាងលើទន្លេមើលស្ថានដីឲ្យបានស្រួលទប់ទំនប់ឲ្យធំបង្ហូរទឹកចូលត្រៀមផ្លូវទឹកហូរចូលតំបន់សត្រូវឲ្យស្រួលចាំភ្លៀងធ្លាក់ខ្លាំងហើយយើងក៏បង្ហូរដាក់សត្រូវតែម្ដងនេះជាគំនិតរបស់ពុកត្រូវតែធ្វើយ៉ាងនេះបើអញ្ចឹងពួកទាសឹកមិនលេចស្លាប់បានបងជីវិតទៅហើយពុកមែនហើយយើងជំនីតបធំចេញធ្វើសឹករាប់រយឆ្នាំហើយយ
យើងទៅខ្លាចល្ងងអីដូចជាឯងយ៉ាងនេះនោះយើងបោះទីតាំងនៅចលងភ្នំស្ថានដីទៀបជាងហើយម្យ៉ាងទៀតនេះជារដូវភ្លៀងធំផងប្រសិនបើទឹកជំនន់ព្រៃភ្នំហូរបាក់ធ្លាក់ចុះមកនោះតបរបស់យើងនឹងឈប់បញ្ចេញសម្ដីបំភ័យទៅហិនទៀតទៅបើមិនចឹងទីយើងកាត់ក្បាលឯងឥឡូវហ្នឹងប្របាទទៀតអូយស្លាប់ហើយហូរបាក់ដោយហូរបាក់ដោយអូលឿនឡើងក្រាមលេះមើលដល់លឿនឡើងតៃហើយអាយចាំទៅមើលចុះអាយងប់តៃហើយមិនខានទេអឺបុយពីបយហើយលាលាជួយចាំមកអូអាយលេចបាត់ឥឡូវហើយលាលាបុយទៅយូរអាយពូសាមីអូយីបងពីបងជួយបងលេចបាត់ឥឡូវមកហើយលោកយូរខំហើយលូអូយូរឡូអូយីឡូវអើយខ្ញុំសូមចុះចាយឲ្យលោកសូមទុកជីវិតខ្ញុំផងសូមទុកជីវិតឲ្យពួកខ្ញុំផងទៅលោកយកពួកវាទៅដាក់គុកនៅកែងជីវសិនទៅណាចាំដល់បញ្ចប់សឹកនេះហើយចាំយើងគិតជាក្រោយតទៅទៀតប្របាទលានគូនអ៊ូវីម៉ៃលោកសេងហោយើងបំបែកគ្នាច្បាំងជាមួយវាបាទអរិនទៅយើងទៅយើងផាងតែអាក្មេងចមក់មិនក៏មិនឆាប់សុំចុះចាញ់គ្នាទៅអើកុំសល់គូនអ៊ូមកលើហេអូមកច្បាំងជាមួយយើងបាញ់ពោះវាលោកផាក់តេកទីហ៊ានរបស់យើងត្រូវព្រួយស្លាប់អស់ជាងពាក់កដាលទៅហើយគ្មានផ្លូវទីយើងសូមចុះចាញ់ទៅបសើរជួយជាងលោកផាក់តេកទេទេទេប្រមចាស់ចិញ្ចឹមយើងតាំងពីយូរមកហើយយើងមិនត្រូវចុះចាញ់ទេអឺយ៉ាយ៉ាយ៉ាហេ
មិនមែនជាជនកំសាកញីខ្លាយស្លាប់នោះទេយើងត្រូវតែច្បាំងបដូរផ្ដាច់ដង្ហើមចុងក្រោយហើយមិនអាចចុះចាញ់ពួកឯងបានឲ្យងាយងាយនោះទេពួកយើងពុនឯគ្នាប្រយុទ្ធទៅលោកប្រយ័ត្នខាងក្រោយគេបុកខាងមុខអីស៊ូតាយយ៉ាน้อมเกมาลดกองเจาะลดจึงกองเจาะพิมทางเต้นฮ่าๆๆๆទីនេះបងប្រុសរបស់ឯងជាមន្ត្រីរបស់ឡៅពីម៉ែឈាវក៏ជាចៅហ្វាយចាស់របស់ឯងហើយក៏ជាមេតបរបស់លោកឡៅពីដែរម៉េចក៏ឯងមិនព្រមចុះចាញ់យ៉ាងនេះយើងសុខចិត្តស្លាប់ក្រំផ្លែដាវយើងមិនសុំចុះចាញ់ជាដាច់ខាតអាកំសាក់ឲ្យស្លាប់យីនោះសម្លាប់យីមកកាត់ក្បាលទៅឆាយីផាំងទេងនិងអ៊ីគីមបាក់ទបងប់អស់ទៅហើយម៉េចក៏មេទបកំពេចកពុកដោយឯងនេះមិនព្រមចុះចាញ់យ៉ាងនេះក្រែងលោយើងទុកជីវិតឲ្យឯងមកសុំចុះចាញ់យើងព្រមទៅក្រែងយើងទុកជីវិតឲ្យឯងទាំងអស់គ្នាយីធ្វើយ៉ាងម៉េចឥឡូវនេះបាញ់ព្រួយហ្នឹងលោកពុកលោកមេទបសុំជិះលោកតាលោកមេតបក្មេងលោកម្ចាស់គួនអូនឯណាឥឡូវនេះកំពុងតែចាំលោកតានៅក្នុងជំរំឯណោះអូបើជើងឆាប់ទៅមើលភ្លាមទៅបាទសុំជើញសុំជើញបាទអរគុណហើយសុំជើញលោកតាជើញលោកមេតបអឺលោកណាអរគុណអរគុណអរគុណណែខ្ញុំរបស់តែទួតតែប៉ុណ្ណោះទេលោកគ្រូប៉ែតនៅឯកាំងតាំងឯនោះមិនក៏លើដំណឹងនេះដែរអញ្ចឹងភាសាតែអឺរបស់នៅខាងដៃស្ដាំមែនទេអឺលោកប៉ិនមែនហើយអញ្ចឹងសូមដោះឲ្យខ្ញុំមើលតិចមើលអាយលោកគ្រូប៉ែតធ្វើដំណើរមកពីឆ្ងាយណាស់គួរតែសម្រាប់សិនទៅលោកគ្រូចាំស្អែកចាំពិនិត្យមើលក៏បានដែរអេមុខរបស់លោកសំខាន់ជាងមិនគួរពន្យាពេលតទៅទៀតទេសូមលោកដោះឲ្យចេញសិនមកណែអឺនេះណែអឺ
នេះលោកអឺអីអូណែមើលទៅហាផ្លែព្រួញត្រាំពឹសអជាតិពឹសនឹងជ្រាបចូលដល់ឆ្អឹងតែក៏ជាសំណាងដែរបើយឺតទៅ2-3ថ្ងៃទៀតដៃនេះច្បាស់ជាត្រូវកាត់ចោលជាមិនខានទេអូនេះបើតាមក្បួនណែអញ្ចឹងបានន័យថាលោកគ្រូប៉ែនអាចព្យាបាលបានមែនណាខ្ញុំបានជាចង់ចិត្តមកទៅហើយនោះវាច្បាស់ជាមានវិធីជាមិនខានទេលោកគ្រូប៉ែនសូមបែកតការស្លាប់ខ្ញុំមិនខ្លាចផងកុំថាឡាយត្រឹមមុខរបស់ប៉ុណ្ណេះនោះត្រូវព្យាបាលរបស់ដោយវិធីណាខ្លះលោកប្រាប់ខ្ញុំមកមើលខ្ញុំនឹងធ្វើតាមលោកអឺជាដំបូងនោះត្រូវបុកសសរមួយឲ្យមាំនៅកន្លែងស្ងប់ល្អហើយដំកងដែកមួយភ្ជាប់នឹងសសរបន្ទាប់មកសឹមលោកសោកដៃរបួសទៅនឹងកងដែកនោះចងខ្សែឲ្យជាប់ហើយយកក្រណាត់ក្រាស់មកគ្របក្បាលរបស់លោកមិនគ្រាន់តែព្យាបាលដៃរបួសប៉ុណ្ណោះមិនបានជាចាំបាច់បិទមុខខ្ញុំយ៉ាងអញ្ចឹងទៅវិញអឺការវះកាត់ដល់ឆ្អឹងនោះវាត្រូវតែធ្វើដូច្នេះហើយលោកណាព្រោះថាក្នុងអំឡុងពេលដែលព្យាបាលត្រូវវះជាសាច់រលួយចេញឈាមហូរច្រើនណាស់ហើយបើមិនដោយឲ្យអ្នកត្រូវរបួសគឺច្បាស់ជាផិតភ័យតក់ស្លុតជាមិនខានទេព្រោះតើដែរខ្ញុំរកកន្លែងព្យាបាលស្ងាត់កំបាំងល្អបន្តិចលោកគ្រូព្យាបាលឲ្យខ្ញុំត្រូវតែប្រើកំបិតឲ្យមែនទេបាទគឺត្រូវតែប្រើកំបិតមុតស្រួចវះស្បែកឆ្កៀលសាច់រលួយចេញដល់ឆ្អឹងហើយត្រូវកោសជាតិពឹសអស់វអស់ពីលើឆ្អឹងបន្ទាប់មកទៀតទៅមុខរបួសនោះឆាប់បានជាស្ថាពរតែកំបិតរបស់លោកវាមានទ្រង់ទ្រាយប៉ុណ្ណាទៅអឺនេះប៉ុណ្ណឹងហាណែកំបិតរបស់លោកវាតូចជាងកំបិតរបស់ខ្ញុំ100ដងទៅទៀតតែវាមុតបែរជាមុតជាងកំបិតរបស់ខ្ញុំទៅទៀតណោះលោកសរសើរខ្ញុំពេកហើយប៉ុន្តែលោកបារម្ភខ្លាចខ្ញុំខ្លាចមែនទេវះស្បែកឆ្កៀលសាច់ហើយកោសឆ្អឹងវាជារឿងតូចតាចតែប៉ុណ្ណោះទេកូនភេងបានលោកសាជួយលោកគ្រូបានមកយើងលេងអុកជាមួយគ្នាតែម្ដងទៅណាលោកគ្រូប៉ែតហួតោបាទទៀតម្កាលទើបចាប់ផ្ដើមព្យាបាលខ្ញុំទៅណោះណែខ្ញុំកំពុងតែចាំលោកណាលោកបុកសសរហើយដាក់កងរួចរាល់ហើយនៅលោកព្យាបាលរបស់ខ្ញុំមិនបាច់ដាក់កងដៃនោះទេណាលោក
លោកមេតបការវះកាត់ដល់ឆ្អឹងនេះវាឈឺខ្លាំងណាស់លោកតែខ្ញុំមិនដូចគេទេខ្ញុំមិនខ្លាចការឈឺចាប់អ្វីទាំងអស់ក៏ប៉ុន្តែលោកមានសាច់ឈាមដូចគេឯងដែរតើលោកគ្រូពេទ្យខ្លះព្យាបាលរបួសឲ្យចេញថៃមេតបនៃកៅនគរឲ្យមករបួសគេបើប្រៀបផ្ទឹមនឹងខ្ញុំតើវាយ៉ាងម៉េចដែរតើខ្ញុំធ្លាប់ព្យាបាលរបួសឲ្យលោកជីថៃដែរគេមានមុខរបួសរាប់សិបកន្លែងពេញទាំងខ្លួនអាការៈមុខរបួសធ្ងន់ធ្ងរខ្លាំងណាស់ក៏ប៉ុន្តែគ្មានពឹសទេលោកវាគ្រាន់តែលាបថ្នាំនិងពិសាទឹកថ្នាំទៅវាជាស្រេចទៅហើយទៀតមិនបាច់វះកាត់ឆ្កៀលឆ្អឹងដល់ម្លឹងដូចជាលោកចឹងនោះទេលោកលោកគ្រូប៉ែនហួតោជីវិតរបស់ខ្ញុំត្រាំតែនឹងសឹកមិនដែលខ្លាចស្លាប់ម្ដងណាឡើយត្រាំតែការឈឺចាប់តាមមុខរបួសប៉ុណ្ណឹងខ្ញុំមិនខ្លាចទេម្យ៉ាងទៀតលោកខំមកពីនាយដើម្បីព្យាបាលរបួសឲ្យខ្ញុំអញ្ចឹងខ្ញុំគួរតែទ្រាំនឹងការឈឺចាប់នេះបានសូមចាប់ផ្ដើមព្យាបាលខ្ញុំចុះលោកមេតបរួយរាល់អស់ហើយទៀនប្រុសអចាំជារហាមែនអលោកពុកលោកគ្រូលោកពុកអណែលោកមេតបណែអលោកគ្រូប៉ែនហូតូលោកគ្រូប៉ែនហូតូអលោកគ្រូប៉ែនសំពិសាទឹកថ្នាំបន្តិចទៅណាអអើយយ៉ាងម៉េចដែរ
មួយជីវិតខ្ញុំនេះជាបាលអ្នកជំងឺរាប់ពាន់រាប់ម៉ឺនអ្នកមកហើយម្ដាយប្រទះអ្នកជំងឺណារឹងពឹងដោយលោកចឹងសោះចំជាកពូមនុស្សមែនដោយទេវតាយ៉ាងចឹងហើយដល់ខ្ញុំឃើញចឹងទៅខ្ញុំដូចជារៀងស្លុតស្មារតីអើយសុំកោតសរសើរណាស់ណែសើរណាស់លោកគ្រូប៉ែនខ្ញុំត្រាំតែនឹងសឹកសង្គ្រាមយូរហើយមិនអាចប្រៀបផ្ទឹមនឹងលោកបានឡើយលោកគ្រូពេទ្យទេវតាចំជាមានវិជ្ជាពេទ្យខ្ពង់ខ្ពស់អស្ចារ្យណាស់ខ្ញុំសូមសរសើរលោកដោយចិត្តស្មោះទៅចុះអើយខ្ញុំជាវិជ្ជាតិចតួចប៉ុណ្ណោះទេមិនគួរសរសើរទេមិនគួរសរសើរមែនណាគឺលោកមេតបវិញទេដែលក្លាហានគួរឲ្យសរសើរអើយណែខ្ញុំបានស្គាល់លោកមេតបហើយបានមកជាបាលមុខរបួសឲ្យលោកអញ្ចឹងគឺជាកិត្តិយសដ៏ធំសម្បើមរបស់ខ្ញុំណាស់ហើយលោកមេតបលោកគ្រូពេទ្យដូចជាសរសើរខ្ញុំខ្លាំងពេកហើយអស់ចាមែនអ្នកដៃរបស់ខ្ញុំដៃខ្ញុំអាចកម្រើកបានដៃខ្ញុំអាចកម្រើកបានតាមចិត្តមិនឈឺទាល់តែសោះហើយអស់ចាមែនស័កសមជាលោកគ្រូពេទ្យទេវតាមែនលោកគ្រូពេទ្យទេវតាខ្ញុំសូមគោរពអេមិនហ៊ានទេមិនហ៊ានទេអ្វីត្បិតតែជាតិពឹសអស់ទៅហើយក៏ពិតមែនតែលោកគួរតែសម្រាប់100ថ្ងៃទៀតហើយកុំខឹងច្រឡោតឲ្យសោះណាលោកទើបអាចជាសះស្បើយរៀងរហូតប៉ុន្តែនេះនៅតែប្រើថ្នាំនេះខ្លះទៀតដែលប្រើឲ្យវាត្រឹមត្រូវតាមពេលវេលាផងចុះអរគុណលោកខ្លាំងណាស់លោកគ្រូពេទ្យខ្ញុំយល់ថាមាសប្រាក់មិនអាចទិញលោកបានឡើយប៉ុន្តែនេះជារបស់បន្តិចបន្តួចដើម្បីសម្ដែងនូវទឹកចិត្តដឹងគុណរបស់ខ្ញុំចំពោះលោកគ្រូពេទ្យខ្ញុំគ្មានបំណងអ្វីក្រៅពីនេះទេសូមលោកគ្រូពេទ្យមេត្តាទទួលយកផងទៅមិនអីទេលោកខ្ញុំបានល្បីឈ្មោះលោកជាវីរៈបុរសដែលប្រកបទៅដោយមនុស្សធម៌ខ្ញុំក៏គួររស់រាន់មកពីទីឆ្ងាយដើម្បីព្យាបាលរបួសជូនលោកមិនមែនដើម្បីមាសប្រាក់ទាំងអស់នេះឡើយហើយខ្ញុំបានស្គាល់លោកនោះអញ្ចឹងក៏ជាភ័ព្វសំណាងណាស់ទៅហើយមាសប្រាក់ទាំងអស់នេះមិនអាចទទួលទេសូមលោកសម្រាកថែខ្លួនឲ្យបានល្អចុះខ្ញុំលាអើយលោកហូតូលោកគ្រូពេទ្យទេវតាសូមលោកថែរក្សាខ្លួនឲ្យបានល្អសូមថែរក្សាខ្លួនផងលោកគ្រូពេទ្យទេវតាសូមថែរក្សាខ្លួនផងណាលោកគ្រូពេទ្យសូមតែបានសុខចុះលោកគ្រូពេទ្យសូមថែខ្លួនផងសង់ប៉មដើម្បីដុតភ្លើងជាសញ្ញាអាសន្នតាមវត្តច្រាំងទន្លេជាប់ជារហូតអញ្ចឹងយើងមិននឹងអាចបៃលុបបានទៅហើយតើយើងគួរតែធ្វើយ៉ាងម៉េចThank you.
ោកនាយបានប្រគល់ភារកិច្ចធំដុំឲ្យលោកលោកមិនព្រមរំកិលតបទៅសង្គ្រប់កែងជីបែរជាអង្គុយដកតែដង្ហើមធំអញ្ចឹងមិនដឹងជាមូលហេតុអ្វីទៅណោះលោកប្រាប់ខ្ញុំផងបានទេតើរឿងនឹងវាយ៉ាងម៉េចខ្លះទៅហើយអដកដង្ហើមធំទៀតហើយខ្ញុំមានឋានៈស័ក្តិសិទ្ធិណាស់ដែលអាចព្យាបាលជំងឺរបស់លោកបានមិនដឹងថាលោកចាប់អារម្មណ៍ដែរឬមួយក៏យ៉ាងម៉េចបើលោកលោកសុនមានឋានៈស័ក្តិសិទ្ធិមែនសូមជួយតាមដែលខ្ញុំសង្កេតមើលទៅរាងកាយរបស់លោកគ្មានជំងឺអ្វីឡើយវាគ្រាន់តែណែលោកនាយបញ្ជាឲ្យលោកចេញច្បាំងលោកសង្ឃឹមថាសង្គ្រប់កែងជីវឲ្យបានតែតែមកខាងខាងនោះគេបានសាងប៉មយាមកាមសម្រាប់ការពារអសន្នគ្មានចន្លោះប្រហោងសម្រាប់វៃលោកតលិសោះលោកក៏មិនដឹងថានឹងរៀបការជូនលោកនាយយ៉ាងម៉េចដែរទេទើបលោកខ្លែងធ្វើជាមានជំងឺយ៉ាងនេះតើមែនដែរឬទេខ្ញុំមានអបាយកលមួយធ្វើប៉មយាមកាមចាំផ្ដល់សញ្ញាភ្លើងអសន្ននៃកែងជីវអស់ប្រសិទ្ធភាពហើយពួកទាហានកែងជីវក៏ត្រូវចុះចាញ់ដែរមិនដឹងថាតើវិធីនេះអាចព្យាបាលបានឬក៏អត់ប្រសាររបស់លោកត្រឹមត្រូវឥតខ្ចោះតែម្ដងសូមលោកជួយណែនាំផងទីចុះលោកលីប៉ងគួនអ៊ូគេមានមោទនភាពរបស់គេណាស់គេបានមាក់ងាយចំអកឡកលេដាក់មេតបកាំងតាំងរបស់យើងបើថាមានកែរអៃនោះមានតែលោកម្នាក់គត់តែប៉ុណ្ណោះដូច្នេះគួរតែប្រើឱកាសនេះខ្លែងធ្វើជាមានជំងឺហើយសូមលៀនលែងតំណែងតែម្ដងទៅទេតំណែងនេះឲ្យទៅគេសិនចុះដើម្បីឲ្យគួនអ៊ូសប្បាយភ្លេចខ្លួនកាន់តែក្រអឺតខ្លាំងឡើងទៀតវានឹងដកទៅហិនពីកែងជឿទៅបន្ថែមឲ្យខាងមុខសមរភូមិដល់ពេលនោះយើងឆ្លៀតឱកាសដែលកែងជឿសោះសូនរេពលឆ្មក់សង្គ្រប់យកជាបន្តភ្លាមមានតែវិធីនឹងទីទើបបានសម្រេចណារាប់ថាជាផែនការអស្ចារ្យមែនខ្ញុំយល់ព្រមខ្ញុំនឹងខ្លែងធ្វើជាលៀលែងណំណែង若不是箭商所悟早已攻下樊城挥师北上曹操又派徐晃来救樊城在千言十日岂不坐视良机立即攻城恐兵力不足父亲东吴路口守将陆逊差使寄书据礼特来拜见父亲哦陆逊关将军只因近日吕蒙将军身染重病被吴侯调回建业调治休养，路口已由陆逊将军接替掌管。吕将军特派小人送来薄礼，向君侯致意。我只知陆逊是孙策之婿，未闻此人，在军礼之中有何建树啊？啊，孙权见识短浅，竟用此孺子为将。陆将军有书信敬呈君侯，一来与君侯作贺，二来求两家和好。逊再拜致书于汉寿亭侯五虎上将云长将军麾下，敬闻将军挥师讨贼，小举大克，于禁被擒，庞德枭首，遐迩欢兴，将军之功勋十足。陆逊虽无军功战绩，倒也有自知之明。礼物我收下，汝回去告知陆将军，恕我深表谢意。是。
既然如此，吾江东之忧矣。